សូមលោកអង្គការគោរពដល់ពុកម៉ែមីមីងបងប្អូនជាទីនិរលឹកព្រឹត្តិការណ៍អង្គរសង្គ្រាមនឹងឈានជិតមកដល់ហើយជានិច្ចកាលគឺក្រុមការងារតែងតែចុះមកជាបន្តបន្ទាប់ដើម្បីត្រួតពិនិត្យនៃវឌ្ឍនភាពការងាររបស់យើងអ្វីដែលជាភារកិច្ចរបស់ក្រុមការងារគឺធានាឲ្យបានការប្រព្រឹត្តទៅនៃព្រឹត្តិការណ៍អង្គរសង្គ្រាមឲ្យរលូនហើយក្នុងបរិយាកាសមួយដែលពោពេញដោយស្នាមញញឹមនិងភាពសប្បាយរីករាយកន្លែងដែលខ្ញុំកំពុងតែស្ថិតឈរនេះគឺជាទីតាំងកម្មវិធីរបស់ភូមិខ្ញុំដែលក្នុងនោះគឺនៅស្ថិតនៅលើទីតាំងនេះជារៀងរាល់ឆ្នាំគឺយើងតែងតែចង់រៀបចំបង្ហាញឡើងវិញនៃមិនត្រឹមតែក្បួនក្បាច់រចនាបថនៃសម័យនីមួយនីមួយក៏តែក៏អ្វីដែលជីវភាពប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋនៅពេលនោះចំពោះកម្មវិធីភូមិខ្ញុំនៅក្នុងឆ្នាំនេះគឺយើងយករចនាបថយកមកបង្ហាញគឺពីរគឺទី1គឺរចនាបថនៅក្នុងសម័យឧដុង្គហើយនិងមួយទៀតគឺនៅក្នុងសម័យឯករាជ្យរបស់កម្ពុជារបស់យើងតែអ្វីដែលជាការត្រៀមរបស់យើងហើយមកដល់ពេលនេះគឺយើងអាចនិយាយបានថាប្រហែលជា 60-70% ហើយគឺយើងបានរៀបចំកម្មវិធីនៅទីតាំងនៅភូមិខ្ញុំរបស់យើងនេះនៅក្នុងឱកាសនេះដែរជំនួសមុខឲ្យក្រុមការងារព្រឹត្តិការណ៍កោសង្គ្រាមឆ្នាំ2018សូមអនុញ្ញាតអញ្ជើញពុកម៉ែមីមីងបងប្អូនទាំងអស់គ្នាដើម្បីមកចូលរួមអបអរសាទរនៃការពិធីចូលឆ្នាំខ្មែររបស់យើងនៅព្រឹត្តិការណ៍កោសង្គ្រាមដើម្បីភាពសប្បាយរីករាយនិងស្នាមញញឹមទាំងអស់គ្នា